ជាទីស្នេហាកម្មវិធីព័ត៌មានថ្ងៃនេះឬមានដំណឹងជាអាចសារាចររបស់លោកនាយករដ្ឋមន្ត្រីស្ដីពីគោលនយោបាយឬបេយ្យប័ណ្ណពង្រឹងចំណងមិត្តភាពរវាងប្រជាជនវៀតណាមនិងកម្ពុជាកងកម្លាំងប្រដាប់អាវុធគៀងយ៉ាងទប់ស្កាត់ភ្លើងទាំងថ្ងៃទាំងយប់ បង្កើនបណ្ដាវិធានការខុសត្នាបង្ការប្រឆាំងទាញយកផលអេអូអូតេស្នាគជនជាទីមេត្រីនាយករដ្ឋមន្ត្រីហ្វាមមិនជិនបានដាក់ចេញសារាចារអំពីការអនុវត្តភារកិច្ចប្រតិបត្តិគោលនយោបាយរូបិយប័ណ្ណប្រមុខដំដោះស្រាយបញ្ហាលំបាកក្នុងការផលិតអាជីវកម្មជំរុញល្បឿនកំណើននិងលំនឹងសេដ្ឋកិច្ចទ្រង់ទ្រាយធំ លោកនាយករដ្ឋមន្ត្រីសំដំពោបណ្ដាក្រសួងផ្នែកគណៈកម្មាធិការប្រជាជនបណ្ដាខេត្តក្រុងសមូហភាពនិងបុគ្គលដែលមានពាក់ព័ន្ធអនុវត្តជាបន្ទាន់និងមានប្រសិទ្ធភាពរាល់ភារកិច្ចដែលបានប្រគល់ក្នុងនោះធានាគីរដ្ឋអនុវត្តឲ្យបានគ្រប់គ្រាន់និងមានប្រសិទ្ធភាពនៅរដ្ឋដំណោះស្រាយភារកិច្ចតាមសេចក្តីសម្រេចរបស់មជ្ឈិមការិយាល័យនយោបាយរដ្ឋសភារដ្ឋាភិបាលនិងសាធារណរដ្ឋចង្អុលការរបស់នាយករដ្ឋមន្ត្រីថ្
ជំរុញលើបឿនកម្លាំងសេដ្ឋកិច្ចធានាសវត្ថិភាពធានាគារនិងប្រព័ន្ធអង្គការអន្តរជាតិធ្វើការពិនិត្យជាបន្ទាន់ចំពោះទីផ្សារមាសនិងសកម្មភាពរបស់បណ្ដាអង្គភាពអាជីវកម្មមាសសំណើពោក្រសួងធនធានធម្មជាតិនិងបរិស្ថានធ្វើការពិនិត្យមកវិញ នឹងស្នើធ្វើវិសោធនកម្មបំពេញច្បាប់ប្រែពិសេសគឺបណ្ដាសេចក្តីកំណត់ដែលពាក់ព័ន្ធដល់បែបបទចំពោះរ៉ែជីវធម៌ធាតសម្រាប់ឲ្យការសាងសង់ធានាឲ្យស្របនឹងភាពជាក់ស្ដែងមុននេះលោកនាយករដ្ឋមន្ត្រីបានដាក់ចេញសារាចរអំពីបង្កើនការងារគ្រប់គ្រងអន្តរជាតិកាបូនិកដោយសំណើពោបណ្ដាក្រសួងឧស្សាហកម្មពាណិជ្ជកម្មក្រសួងគមនាគមន៍ដឹកជញ្ជូនក្រសួងកសិកម្មនិងអភិវឌ្ឍជនបទក្រសួងធនធានធម្មជាតិនិងបរិស្ថាន សកម្មបង្ហាញដាក់ជីងផែនការកាត់បន្ថយកម្រិតបំភាយអូស្មានផ្ទះកញ្ចក់ក្នុងត្រីមាសទី3ដើម្បីធ្វើសេនាធិការឲ្យថ្នាក់មានសមត្ថកិច្ចសម្រាប់ຈັດរៀបចំការចរចាចុះកិច្ចសន្យាអនុវត្តកិច្ចព្រមព្រៀងជាមួយបណ្ដាដៃគូអន្តរជាតិអំពីការផ្ទេរអនុធានកាបូនិកលោកនាយករដ្ឋមន្ត្រីប្រកល់ឲ្យក្រសួងកសិកម្មនិងអភិវឌ្ឍជនបទម្ចាស់ការកសាងមូលដ្ឋានទិន្នន័យអំពីសក្តានុពលកាត់បន្ថយកម្រិតបំភាយនិងស្រូបយកអូស្មានកាបូ
ដែលបានបង្ហាញពីការប្រឹងប្រែងរបស់ប្រជាពលរដ្ឋក្នុងការអភិវឌ្ឍវិស័យសិល្បៈនិងគណៈកម្មាធិការវប្បធម៌អប់រំនៃរដ្ឋសភាបានបើកសម័យប្រជុំពេញអង្គដើម្បីផ្តល់យោបល់ចំពោះពង្រឹងច្បាប់បេតិកភណ្ឌវប្បធម៌វិសោធនកម្មនិងកម្មវិធីគោលដៅជាតិអំពីការអភិវឌ្ឍវប្បធម៌ដំណាក់កាលពី2023-2030 មានប្រសាសន៍ចង្អុលការក្នុងសម័យប្រជុំនេះសមាជិកការិយាល័យនយោបាយអនុប្រធានអចិន្ត្រៃយ៍នៃរដ្ឋសភាសំណូមពរគណៈកម្មាធិការវប្បធម៌អប្រំបន្តការស្រាវជ្រាវឱ្យបានល្អិតល្អន់ប្រអីច្បាប់បេតិកភណ្ឌមានពាក់ព័ន្ធដល់ច្បាប់ផ្សេងៗជាច្រើនទៀតហេតុនេះត្រូវតែធានាឱ្យសមស្របជាមួយបណ្ដាច្បាប់កំណត់ដែលបានដាក់ចេញ កសាងច្បាប់ត្រូវតែធានាលើបំបត្តិនៅភាពខ្វះចន្លោះចំណុចតន់ខ្សោយដោះស្រាយបញ្ហាលំបាកក្នុងការងារការពារពង្រីកបណ្ដាបេតិកភណ្ឌវប្បធម៌ធ្វើនីតិកម្មឲ្យបានគ្រប់គ្រាន់នៅទស្សនៈរបស់បកអំពីការអភិរក្សពង្រីកតម្លៃវប្បធម៌ឲ្យទៅជាគុណនយោបាយជាក់ស្ដែងចំពោះកម្មវិធីគោលដៅជាតិអំពីការអភិវឌ្ឍវប្បធម៌ដំណាក់កាលពី2025-2030អនុប្រធានអចិន្ត្រៃយ៍រដ្ឋសភាត្រឹងថ្មីបញ្ជាក់ថានេះជាបញ្ហាធំ អនុវត្តក្នុងពេលវែងកម្រិតបណ្ដាក់ទុនច្រើននិងក្របខណ្ឌជាអធិបុលធំហេតុនេះត្រូវតែបន្តការស្រាវជ្រាវដើម្បីផ្ដល់ប្រភពធនធានប្រមុខផ្ដុំនិងមានជំហានច្បាស់លាស់ជាក់លាក់រុស្ស៊ីថ្ងៃទី3ឧសភាសមមិត្តលេក្វាងជុងលេខាមជ្ឈិមបកប្រធានគណៈកិច្ចការបរទេសមជ្ឈិមបានទទួលជួបគណៈប្រតិភូគណៈបក រ៉ាហៈដេពេកាន់អំណាចនៅប្រទេសកូតឌីវ៉័រដែលអញ្ជើញមកទស្សនកិច្ចការងារនៅវៀតណាមសមាមិត្តលេហ្វៃជុងនាំយកវាចាសួរសុខទុក្ខដោយសាមគ្គីមិត្តភាពរបស់លោកអគ្គលេខាបក្សមីហ៊ូត្រុងដល់ប្រធានគណៈបក្សអរ៉ាហៈដេពេនឹងជាប្រធាននៃថ្នាក់ដីកូតឌីវ៉័រលោកអាឡាសានអូតារ៉ាបញ្ជាក់ថាវៀតណាមមើលសំខាន់ទំនាក់ទំនងមិត្តភាពសហប្រតិបត្តិការជាមួយគណៈបក្សអរ៉ាហៈដេពេ ព្រមទាំងពិភាក្សាដោះដូរអំពីទិសដៅធំៗមួយចំនួនសម្ដៅអភិវឌ្ឍទំនាក់ទំនងរវាងបកទាំងពីរនិងប្រទេសទាំងពីរតំណាងឋានៈដឹកនាំគណៈបក
RHDP សម្ដែងក្តីកោតសរសើរចំពោះសមត្ថផលដែលវៀតណាមសម្រេចបានក្រោយពីជិត40ឆ្នាំអនុវត្តការផ្លាស់ថ្មីក្រមការដឹកនាំរបស់បកកុម្មុយនីសវៀតណាមមានបំណងជំរុញទំនាក់ទំនងជាមួយវៀតណាមតាមរយៈនៃការចែករំលែកបទពិសោធន៍ក្នុងការងារកសាងបកអភិវឌ្ឍប្រទេសជាតិ ដើម្បីពង្រឹងទំនាក់ទំនងវត្តភាពល្អប្រសើររវាងប្រទេសទាំងពីរច្រើនឆ្នាំកន្លងរដ្ឋអំណាចបណ្ដាខេត្តជាប់ព្រំដែនវៀតណាមនិងកម្ពុជាតែងរួមដំណើរក្នុងការអនុវត្តបណ្ដាកម្មវិធីជំនួយប្រជាជនដែលមានស្ថានភាពលំបាកនៅសងខាងព្រំដែនថ្មីៗនេះសហព័ន្ធបណ្ដាអង្គការមិត្តភាពខេត្តដំថាបបានគូផ្សំជាមួយរដ្ឋអំណាចខេត្តព្រៃវែងចាត់តាំងមកសួរសុខទុក្ខពីនិតជំងឺ ផ្ដល់ឋានៈអត្តកិត្តិថ្លៃដល់អ្នកក្រនៅស្រុកពីមជោជាស្រុកព្រំដែនរបស់កម្ពុជាខិតជាប់ព្រំដែនវៀតណាមតាំងពីព្រលឹមមានប្រជាជនក្រីក្រជាច្រើនទាំងប្រជាជនមានដើមកំណត់វៀតណាមផងដែរនៅបីឃុំកោះរកាឃុំកោះជេកនិងឃុំព្រែកសម្បូរខេត្តព្រៃវែងក្នុងអារម្មណ៍រីករាយនាំគ្នាមកពិនិត្យសុខភាពដោយអត្តកិត្តិថ្លៃ បងប្អូនទទួលបានការពិនិត្យសុខភាពជាទូទៅប្រឹក្សាសុខភាពនិងទទួលបានថ្នាំពេទ្យកម្លាំងវីតាមីនជាច្រើនប្រភេទនិងថ្នាំមួយចំនួនសម្រាប់ព្យាបាលជំងឺធម្មតាមួយចំនួនរៀងរាល់ឆ្នាំសហព័ន្ធបណ្ដាអង្គការមិត្តភាពបានគប់សំជាមួយសមាគមមិត្តភាពវៀតណាមកម្ពុជានិងភ្នាក់ងារនានាទៅសួរសុខទុក្ខពិនិត្យសុខភាពនិងផ្តល់ថ្នាំឲ្យបងប្អូនមួយពាន់ប្រាំរយរូប ជាជនកំណត់ដើមវៀតណាមនិងជនជាតិខ្មែរយើងខ្ញុំមកផ្ទះដូច្នេះគប់សំសួរសុខទុក្ខដើម្បីស្វែងយល់អំពីជីវភាពការរកស៊ីនិងការលំបាករបស់បងប្អូនដើម្បីខិតដំថាមានការជំនួយការរួមដំណើររបស់រដ្ឋអំណាចបណ្ដាភូមិភាកថិតចុះព្រំដែនវៀតណាមកម្ពុជាដើម្បីផលប្រយោជន៍របស់ប្រជាជនប្រទេសទាំងពីរបានថែបំពួនជាប្រចាំអំពីការយល់ដឹងនិងទុកចិត្តគ្នាទៅវិញទៅមក មានបីស្រុកដែរអញ្ចឹងជាធម្មតាយើងតែមានកិច្ចប្រជុំត្រួតពិនិត្យលើកិច្ចសហប្រតិបត្តិការរវាងស្រុកទាំងប្រាំមួយជាប់ព្រំដែននិងជាប្រចាំដែលមានការទំនាក់ទំនងការងារទៅវិញទៅមករដ្ឋអំណាចបណ្ដាភូមិភាកថិតជាប់ព្រំដែនវៀតណាមកម្ពុជាតែងចាប់អារម្មណ៍បង្កលក្ខណៈងាយស្រួលឲ្យប្រជាជននៅសងខាងព្រំដែនរស់នៅរកស៊ីទំនាក់ទំនងនិងសួរសុខទុក្ខទៅវិញទៅមកក្នុងរាល់ឱកាសបន្ទាន ឈានចូលពាក់កណ្ដាលត្រីមាសទី2តម្លៃនាំចេញមធ្យមរបស់កសិផលមួយចំនួនក្នុងនោះមានមុខទំនិញបន្លែផ្លែឈើបានកើនឡើងជួយឲ្យអង្គភាពអាជីវកម្មបន្តរួមចំណែកចូលក្នុងការអភិវឌ្ឍសេដ្ឋកិច្ចពេលដែលការនាំចេញរបស់វិស័យនេះក៏សម្គាល់បានជាបន្តបន្ទាប់អ្នកលទ្ធផលកំណើនពិសេសវិស័យបន្លែផ្លែឈើកំពុងតែកំណើនគួរឲ្យជឿជាក់ ពេលដែលការឡើងដល់ជាង40ពាក់រយបើប្រៀបនឹងដំណាត់ពេលតាំងពីត្រីមាសទី1ហើយកំពុងតែសង្ឃឹមថានឹងបង្កើតកំណត់ត្រាថ្មីអាចសម្រេចបានពី6ដល់6ក្បៀស5ពាន់លានដុល្លារអាមេរិកក្នុងឆ្នាំនេះការនាំចេញក្នុងត្រីមាសទី2បានវិលតម្លៃថានៅពពោះជាងត្រីមាសទី1ទៀតដោយសារមុខទំនិញកសិផលជាច្រើនប្រភេទពិសេសគឺមុខទំនិញបន្លែផ្លែឈើចំបងដូចជា គូលេនមានស្វាយឬមួយស្រកានាគនិងឈានចូលរដូវប្រមូលផលហេតុនោះហើយទើបអង្គភាពអាជីវកម្មទាំងឡាយកំពុងតែប្រមូលផ្ដុំកម្លាំងជំរុញពាណិជ្ជកម្មស្វែងរកទីផ្សារនិងចុះកិច្ចសន្យាបន្ថែមបានបញ្ជាទិញថ្មីត្រីមាសទី2ឆ្នាំនេះផ្នែកកសិកម្មបានដាក់ចេញគោលដៅកំណើនពី2.9%នាំចេញប្រហែល14ពាន់លានដុល្លារអាមេរិកខ្ពស់ជាងលទ្ធផលដែលសម្រេចបានក្នុងត្រីមាសទី1ទីផ្សារនាំចេញមានភាពសម្បូរបែបជាបន្តទៀត ប៉ុន្តែក្នុងនោះប្រមូលផ្ដុំចូលបីទីផ្សារចាស់ចាស់នោះគឺទីផ្សារចិនអាមេរិកនិងជប៉ុនដោយអតិថិជនច្រើនបំផុតគឺប្រទេសចិនដូច្នេះយើងមានពីអំពី logistics ហើយភាគីទាំងឡាយក៏បានចុះហត្ថលេខាច្រើនអំពីអនុសារណៈនាំចេញកសិផលប្រការនេះគឺបន្តបើកចេញសក្តានុពលដើម្បីឲ្យការនាំចេញកសិផលកើនឡើងខ្លាំងក្លាជាបន្តទៀតក្នុងពេលខាងមុខ អនុវត្តយុទ្ធនាការឃោសនាកម្ពុជាសម្រាប់បង្ការប្រឆាំងទាញយកផលខុសច្បាប់មិនរីកាមិនតាមការកំណត់ហាកថាបង្ការប្រឆាំងទាញយកផល EUU សំដៅដល់ការលឿងរបស់គណៈកម្មាធិការអឺរ៉ុបក្នុងឆ្នាំ2024
ប៉ុកការពីព្រំដែនជុំវិញកងតោការពីព្រំដែនខេត្តស្រុកចាំងបានសហការជាមួយសាខាស្នងការជលផលខេត្តស្រុកចាំងនគរបាលស្រុកចាំងដែរបញ្ជាការកងតោស្រុកចាំងដែរបន្តខុសណាអត់អ្នកនេសាទស្រុកចាំងលើកកម្ពស់ការភិរិលិចប្រតិបត្តិក្រឆ្បាប់និងបណ្ដាសេចក្តីកំណត់ជាធរមានដើម្បីឲ្យសកម្មភាពនេសាទមានរបៀបរៀបរយ ក្នុងឱកាសនេះមានតំណាងជិត100នាក់បានឃោសនាផ្សព្វផ្សាយជួយរត់ជ្រាបបណ្ដាសេចក្តីកំណត់របស់គណៈកម្មាធិការអឺរ៉ុបអឺសេស្ដីពីការទាញយកចលផលក្នុងនោះប្រមូលផ្ដុំលើ12ទង្វើទាញយកផលបំពេញ AOO មកដល់ពេលនេះមិនទាន់មានកប៉ាល់នេសាទឆ្ងាយច្រាំងនៅស្រុកតាំងនេសាទបំពេញតំបន់សមុទ្ររប្រទេសក្រៅឡើយក៏ប៉ាល់ទាំងឡាយបានបង្ហាយការបំពាក់ប្រព័ន្ធឃ្លាំមើលដំណើរសកម្មភាពនេសាទមានរបៀបរៀបរយបន្តិចម្ដងបន្តិច
Vừa qua, đồn biên phòng Trung Bình cũng đã xây dựng kế hoạch phối hợp với ban chỉ huy quân sự huyện. Khả năng dự thi nghiệp ca, khô sân lực ní. Ông có phía ban bổ mục đông này nóm oi bản đa mạch cạp bál bật thiên nhiều vực. Nhiệm nề sát, ông bí cạp mạ vị trí cực rung cạp bál nề sát. Đại là kệ xe na thị ca ruống con tọc ca phía bổng đèn, bàm sắp sái ca bị đàm chân năm bí bòn mà phải buồn. Và đàm bí nụ đọc sài cạt lưỡng đại là chùm bệ chùm bần. ធ្វើសេនាធិការតនពេលឲ្យគណៈផ្នែកគ្រប់ជាន់ថ្នាក់និងបកភិយរដ្ឋអំណាចភូមិភិយមានវិធានការដឹកនាំចង្អុលការរួមរំកម្លាំងគ្នាដោះស្រាយកាត់លឿងអឺសេបច្ចុប្បន្នស្រុកតាំងមានកប៉ាល់នេសាទឆ្ងាយពីច្រាំងជាង 360 ក្រុមដែនសក្តាំងតែងតែចាត់តាំងឃោសនាសម្ដៅលើកកម្ពស់ការភ្ញាក់រលឹកការទទួលខុសត្រូវឲ្យអ្នកនេសាទអំពីការទាញយកចលផលត្រឹមត្រូវតាមការកំណត់របស់ច្បាប់វៀតណាមនិងសន្ធិសញ្ញាអន្តរជាតិរដ្ឋាភិបាលកំពុងរលឹកការទទួលខុសត្រូវឲ្យអ្នកនេសាទយល់អំពីសិទ្ធិប្រយោគរបស់ខ្លួនឆាប់ដោះបានកាត់លឿងថ្ងៃក្រោយជួយឲ្យយើងរកស៊ីបានងាយស្រួលក្រោយពេលបានឃោសនាហើយខ្ញុំក៏ផ្សព្វផ្សាយឲ្យប្រធាននាយក អ្នកនេសាទឆ្ងាយពីច្រាំងមិនបំពានតំបន់សមុទ្រប្រទេសក្រៅនាំមកផលប្រយោជន៍ឲ្យប្រទេសជាតិ Ngoài cái nội dung tuyên truyền tập trung tại đồn biên phòng Trung Bình thì vừa qua thì cũng đã phối hợp trực tiếp với hải đội 2 biên phòng. Cầu pi vị thiên ca khô sân à phẩm bộ đống cứ ông có phép có ban xã hạ cá chìa mùi con hiệu việt tôi pi ca pi phẩm đến nâng bản đạp này chất tăng dìm lập bạc trụi bình đất khô sân à oi miền miếng nạn đi sát lưu sầm một đây pi bản đạp vị thiên ca bởi trang IOU chân buộc cặp báo đề miền là nề ca cặp buộc nông ca nề sát nâu đọc món sầm một bởi tế cây គឺអង្គភាពបានសហការជាមួយសាខាស្នងការជលផលខេត្តនគរបាលស្រុកនិងបណ្ដាអង្គភាពឃោសនាផ្ទាល់ដល់ម្ចាស់កប៉ាល់នីមួយៗដើម្បីមានវិធានការបង្ការប្រឆាំងទៀងយកផលសម្បត្តិមិនត្រឹមតែផ្សារភ្ជាប់ជាមួយការងាររកស៊ីរបស់ពលករភូមិភាគជាង 20 ឆ្នាំកាបង្ការប្រឆាំងទាញយកចលផលខុសច្បាប់មិនដីការមិនតាមការកំណត់ក៏សម្ដៅបង្កើនការងារគ្រប់គ្រងរៀបចំឡើងវិញសកម្មភាពរបស់ត្រីឲ្យរីកចម្រើនសុខភាពនិងស្ថិរភាពផងដែរដោយសារអធិពលនៃគ្រោះរាំងស្ងួតអូសបន្លាយយូរតាំងពីដើមឆ្នាំមកដល់ពេលនេះខេត្តគៀនយ៉ាងបានកាត់ឡើងរាប់រយករណីឆេះព្រៃធ្វើឲ្យខូចខាតព្រៃរាប់សិបហិកតាដល់លើភូមិវិសាខេត្ត ពិសេសនៅថ្ងៃទី22ខែឆ្នាំ2022នៅភូមិទេបួនឃុំយិនហ្វូស្រុកយ៉ាងថានបានកាត់ឡើងឆៃប្រីបង្ការប្រជុំនឹងស្ថានភាពខាងលើបញ្ជាការរដ្ឋាភិបាលយោធាខេត្តបានសហការជាមួយបណ្ដាស្ថាប័នអង្គភាពមានសមត្ថកិច្ចបានបញ្ជូនកម្មាភិបាលយុទ្ធជនជាង 200នាក់រួមមានកម្លាំងសំខាន់និងកងប្រជាស្វ័យការពារនៃភូមិភាគទាំងឡាយ ឲ្យចូលរួមជួយប្រជាជនប្រយុទ្ធប្រឆាំងអគ្គីភ័យសង្គ្រោះព្រៃក្នុងអំឡុងពេលបួនថ្ងៃបួនយប់ប្រយុទ្ធប្រឆាំងជាមួយភ្លើងហត់ផងឃ្លានផងប៉ុន្តែដោយមានការលើកទឹកចិត្តតនពេលរបស់មេបញ្ជាការថ្នាក់លើព្រមទាំងជ្រុតជ្រាបភារកិច្ចរបស់ខ្លួនទៅកម្មាភិបាលយុទ្ធជននៃអង្គភាពទាំងអស់
sốt tài không prang prang chiêng mồi phe rồi cầm lắng đập bay tập cắt ăn đặt phượng một tòa bên đi sát thành ca nơi ti cất hết ban lùm đứng bằng cú cầm môi chấm nón tua ban ca đọc bol trên cây sầm rạ đời lấy cầm mà phe bài chút chốn con về đất sanh thấm bờ bay rồi cầm sập bấy nơi bên chiếc cà rát than giật thiệt khét kinh giáng cầm bông tài sa chấm nón bol sầm rạ rộc khơi vì để chạy toàn bể cà rán này chạy bằng cấp chiêng viên ăn đặt phượng chạy sân thô sân thơ lăng vinh anh vượt mặt tệ trong ca rập bắp bên chiếc cà than vừa thiệt hết còn về đại sản thông bay rồi cơ sập ấy ban bình chun cầm mập bị ban vừa chuẩn chiên mà rồi nè ao chồm nên còn cầm lăng rập bắp được cọ bạc hết rút hà bầm ánh prajie svay tran sập giang thành nên còn bột thông lệ bay rồi sam sáp chặt tăng bình định phơi che bảy nên đập ban bảy bằng cà phum tê bún tê prắm khung vần phù sập ngay chiếc tụt tơ anh đặt phơi tre ban bình luật bên này còn về đại sản thấm tục cầm mà phía bao giờ tự chuẩn bà hai hà sập nét xâm ra bà chăm cá nơi ti tăng cơn ạc kịp hay đã bấy bình luật phương che tích tích nâng chia viên ở đá tới đàm bọn xem xên đời xa cũng đổ che thật nên chẳng ai bị mạch chăm ảnh đấn tập ca bình chuẩn xâm phía đẹp ở bà có bình luật ạc kịp hay chùm nến cho tự căn ti cợt hết chụp ca lụt bà chờn bàn tay bên chiếc cà rát than vừa thiết khét kinh giáng ban chẳng ổn cả ở con cầm lăng tẹo đây cũng búng tại anh vượt phía cách tre tài cho từ chiếc đầm bon tre che đầm bảy cầm oi pleng che riel thiệt ác cả đại chua say tận hạ phía bên bờ cầm nổ pleng bông cỡ từ chia thiệt ác cả hụt hèn thưa oi cầm mập phía bàn chưa từ chân hot cả nghe bình luận chụp cả làm bạ tràn tăng bị đâm chân nằm một đập bên đi bên chiếc cà rát than vừa thiết khét kinh giáng ban chặt lật top mặt chụp bài bình luận che bảy ở trên đất đóng cài bên nút nơi tàng cho luôn bình luận rob sắp cả này ai kịp thấy tôi thấm nơi lớp pumista chùa chơn tiệt hồng đại miền cây chẳng ở ca rập bao mê bên chiếc cá nâng bờ một đất nam bầm bồn dân chúng rôm chụp mồi dịch thầm ít ban cho luôn bình luận lớn nơi sập giang thánh khai động bay ngay cành lòng tụi bay lập bác có bịt men bắt tay bầm bồn nâng dịch thầm ít nơi tay bắt nhà chết bầm pin xâm lịch phía cách ban bờ cồn chuồn đây cập nhật bằng ca chạy bảy chiếc phe đặc cách, Prayut không sắm máy cao sản tỷ phep, riêng rồi chấm bên chiếc cà rát than vừa thiệt hết, sát tay chặt tăng vượt vớn, bầm bênh bắn thêm khẩm sa âm pi bằng ca ác kỳ phay, bên lốt ác kỳ phay ở chợ chuẩn, đôi chân này hỡi, về miền hết ca gật lớn, ông cấp phep tay tại Prayut miền pro sản tỷ phep không ca bên lốt ác kỳ phay.